បាទហើយដល់ថ្ងៃចាប់តកៅដួងទៀតហើយបងប្អូនបាទពងតែវាញែកនេះពីបណ្ណាណៃហើយបងប្អូនទាំងអស់គ្នាអត់មានពិបាកក្នុងការចិញ្ចឹមទេហើយរាល់ពេលនៃការចិញ្ចឹមបងប្អូនត្រូវការចិញ្ចឹមអត់មានពិបាកក្នុងការធ្វើទេបងប្អូនមានស្កៃដូងមកបងប្អូនបាទដាក់មេពូចូលទៅយើងអាចចិញ្ចឹមបានទាំងអស់គ្នាហើយបងប្អូនបាទហើយរាល់ពេលទាំងអស់គ្នាបានឃើញវីដេអូខ្លីរបស់ខ្ញុំណាបងប្អូនជួយចុច Subscribe ម្នាក់មួយបងប្អូនអាចចុចរូបកណ្ដឹងបានបងប្អូនណាហើយនឹងមានវីដេអូថ្មីថ្មីហើយខ្ញុំនឹងតម្លាក់ជូនដល់បងប្អូនទាំងអស់គ្នាព្រោះដោយសារវីដេអូរបស់ខ្ញុំនេះខ្ញុំធ្វើសតហើយចាំថ្ងៃណាមួយខ្ញុំនឹងធ្វើវីដេអូឡងឲ្យបងប្អូនព្រោះដោយសារវីដេអូរបស់ខ្ញុំនេះគឺខ្លីព្រោះដោយសារបងប្អូនចង់បានមើលវីដេអូវែងដោយសារគាត់ថាគាត់ចេះចាំអីចឹងណាហើយ